បងប្អូនដែលតែងសួរខ្ញុំពីកម្ម5មួយទឹកថាមានអត់ខ្ញុំណែនាំជូនបងប្អូនសន្សំលុយថែមបន្តិចទៀតយកកម្មថ្មីកេះនិយាយតែម្ដងទៅល្អខ្លាំងអានេះគឺមួយឈុតធំតែម្ដងសម្រាប់កម្ម5ម៉ូតូ Scoopy ក៏បានម៉ូតូ Beat ក៏បានដែរក្នុងនោះមានកម្ម5ថ្មីកេះ brand Aprec មួយគូមានវ៉ាល់មួយគូមានឡតកង់មុខមួយមានបដាងថ្មីដូចគ្នាមួយគូហើយនៅសបកបងប្អូនស្រឡាញ់ sport យកសបកនេះទៅបាទមុខ7 94ក្រោយ8 94មួយឈុតប៉ុណ្ណេះរៀបចំជូនបងប្អូនឲ្យឈុតធំណាតម្លៃអត់ដល់100ដុល្លារទេថ្មីកេះមិនបាច់ទៅខ្វល់យកមកកម្មមកទឹកបាញ់ថ្នាំយកទៅប្រើទេវាអត់ល្អទេអញ្ចឹងបងប្អូនយកអាថ្មីទៅតម្លៃខុសតិចតួចសន្សំលុយថែមបន្តិចទៀតហើយបើសិនបងប្អូនចង់ស្រួលសម្រាប់បងប្អូន Scoopy ប្រើប្រាស់វង12វង14ណាថែមឡតកលឹងកង់មុខមួយឈុតនេះទៀតទៅអ្នកនេះភ្លឺចាំងស្អាតទិញឡតមួយឈុតថែមខ្ចៅឲ្យពីរគ្រាប់ទៀតដើម្បីស្រួលចុកកប៉ែនប្រាំងណាអញ្ចឹងមួយឈុតប៉ុណ្ណេះរៀបសម្រាប់ម៉ូតូ Scoopy ដូរពីវង12ទៅវង14កាន់តែស្រួលអេតលុយថែមតិចតួចងាយងាយហ្មងហើយបានថ្មីកេះទៀតអញ្ចឹងបងប្អូនត្រូវការកំងអាចកំងមកកាន់ហាងដុកតម៉ូតូបាន។